ចងចាំពីកម្មារភាពដែលនាងខ្ញុំចងចាំបំផុតគឺថ្ងៃដែលនាងខ្ញុំចូលសាលារៀនដំបូងនាងខ្ញុំមានអារម្មណ៍រំភើបនិងសប្បាយរីករាយណាស់ហើយនាងខ្ញុំគិតថានាងខ្ញុំចូលចិត្តការសិក្សានាងខ្ញុំក៏ជាបេក្ខនារីដែលក្មេងជាងគេនៅក្នុងឆ្នាំនេះនាងខ្ញុំមានសំណាងណាស់ដែលទទួលបានការស្រឡាញ់និងការថែរក្សាពីបងៗទាំងអស់គ្នា